សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបគ្នាជាថ្មីម្ដងទៀតជាមួយ Simple Tutorial បាទថ្ងៃនេះផងដែរយើងក៏បានបង្មានវីដេអូថ្មីមួយដែលបង្ហាញពីរបៀបឆែកផលិតផលថាតើផលិតផលនោះផលិតនៅប្រទេសណាគឺព្រោះអីគ្រប់ផលិតផលទាំងអស់គឺតែងតែមានជាបាកូដហើយក្នុងវីដេអូនេះដែរគឺយើងបង្ហាញពីគ្រាន់តែ scan បាកូដគឺយើងដឹងពីប្រទេសរបស់ផលិតផលនោះអូខេជាក់ស្ដែងដើម្បីធ្វើវាបានជាដំបូងលោកអ្នកត្រូវចូលទៅកាន់ App Store ចូលទៅកាន់ App Store រួចសូមវាញ៉ាពាក Made in គឺដើម្បី download នៅកម្មវិធីឆែកផលិតផលនោះអូខេសូមជ្រើសរើសយកនេះគឺដែលមាន logo ដូចខាងក្រោមនេះអូខេដោយសារខ្ញុំបានដោនឡូតរួចហើយដូច្នេះវាមិនមានពាក្យឲ្យដោនឡូតទេគឺមានតែពាក្យ open ដូច្នេះយើងសូម open ទៅលើកម្មវិធីនឹងតែម្ដងបាទនេះកម្មវិធីនេះគឺមានតែប៉ុណ្្នឹងឯងគាត់ទៅបើកមកគឺយើងនឹងបង្ហាញនៅកាមេរ៉ារបស់វាដូច្នេះយើងគ្រាន់តែយកនៅកាមេរ៉ានោះគឺ scan ទៅលើផលិតផលណាមួយដែលscan barcode នៅផលិតផលណាមួយនោះវានឹងចេញប្រទេសតែម្ដងអូខេយើងតាមដល់ទាំងអស់គ្នាគឺជាឆ្នាំដូលីប្រាអូខេសាអរគុណអូខេគឺចេញតែម្ដងនេះដូលីប្រាគឺជាឆ្នាំរបស់ប្រទេសបារាំងគឺវាលោតឲ្យយើងទង់ជ័យនៃប្រទេសតែម្ដងហើយវាដាក់នៅខាងក្រោមគឺប្រទេសបារាំងអូខេឆ្នាំដូលីប្រាអូខេចំពោះទី2ទី3យើងសូមបង្ហាញនៅផលិតផលមួយទៀតគឺនេះផលិតផលនេះគឺ Skinnel អូខេ Skinnel ចង់ដឹងថា Skinnel ផលិតនៅប្រទេសណាអូខេមើលទាំងអស់គ្នាអូខេគ្រាន់តែ scan មកគឺវានឹងបង្ហាញតែម្ដងគឺអូខេសូមចាំមកទៅយើងកំពុងស្វែងរកនេះគឺវាផលិតនៅប្រទេសចិនអូខេសូមមើលផលិតផលផ្សេងទៀតហើយនេះគឺជាម្សៅកូនក្មេងបាទម្សៅកូនក្មេងលាបបំបាត់កន្ទួលរមាស់អូខេយើងតាមដល់បងប្អូននេះអូខេអូខេចេញមកហើយតើផលិតផលនេះជារបស់ប្រទេសណាអូខេអូគឺជាប្រទេសឥណ្ឌាផលិតផលប្រទេសឥណ្ឌាអូខេរូបទង់ជ័យឥណ្ឌាមានរូបទង់ជ័យឥណ្ឌាហើយនឹងឈ្មោះប្រទេសអូខេមើលមួយទៀតគឺជាផលិតផល score នេះហើយគឺ score អូខេចង់ដឹងថាវាផលិតនៅប្រទេសណាអូខេខ្ញុំមកដល់អ្នកនេះអូខេវានឹង load ប្រាប់តែម្ដងគឺផលិតផលនៅប្រទេសថៃដែលមានឈ្មោះថា score metapol sugar អូខេគឺផលិតនៅប្រទេសថៃទីក្រុងបាងកកអូខេសូមមើលផ្សេងមួយទៀតហើយនេះគឺជាប្រេងកូឡាចាអូខេខ្ញុំមកតាប់នេះអូខេវាចាញ់មកហើយអូខេតํานានមើលទាំងអស់គ្នាអូគឺជាប្រទេសប៉ូស្កាគឺជាប្រទេសប៉ូស្កាអូខេបាទមួយទៀតនេះគឺជា Nes Cafe អូខេយើងសូមតํานានទាំងអស់គ្នាថាតើវាជាផលិតផលប្រទេសណាអូខេបាទអូគឺជាផលិតផលរបស់ប្រទេសបារាំងពិតជាអស្ចារ្យមែនបាទពិតជាងាយស្រួលណាស់មែនទេបាទសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះសូមជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា